បាទគ្រប់ជម្រាបសួរពុកម៉ែបងប្អូនបាទស្វាគមន៍ជាថ្មីមកកាន់ Channel ឧត្តមលោកឡានបាទថ្ងៃនេះដែរខ្ញុំមានសាំយ៉ុងច្រើនគ្រឿងចូលស្តុកបាទទៅតែកាត់បានពីម្ចាស់ដើមបាទធ្វើការដាក់បាទបញ្ឈរលក់បាទបង្ហាញខ្លួនមកអួតរៀងតិចបាទជូនពុកម៉ែបងប្អូនបាទច្រើនគ្រឿងមែនទែនបងប្អូនបាទកាត់ជូនមកបានថ្មីថ្មីកាត់ពីម្ចាស់ដើមមកបាទអញ្ចឹងសម្រាប់បងប្អូនដែលកំពុងតែមានតម្រូវការសាំយ៉ុងអាចតាក់ទងមកបាន តាមរយៈលេខទូរស័ព្ទពីរខ្សែខ្ញុំបាទនឹងធ្វើការដាក់ជូននៅចំណងជើងវីដេអូបាទឥឡូវនេះយើងមកមើលទាំងអស់គ្នាបាទមានច្រើនគ្រឿងច្រើនជំរើសជូនបងប្អូនបាទពេញក្រាស់តែម្ដងបងប្អូនបាទមកមើលដឹងតែមិនខកបំណងទេបងប្អូនបាទវាមានច្រើនជំរើសអញ្ចឹងងាយស្រួលឲ្យបងប្អូនជ្រើសរើសបាទងាយស្រួលឲ្យបងប្អូនជ្រើសរើសបាទសម្រាប់ពេញចិត្តមួយណាយើងមើលមួយហ្នឹងហ្នឹងហើយអូមកមួយទៀតហើយបងប្អូនបាទ ថតមែន មកមួយទៀតហើយបាទបាទនេះរោណែនហើយក្រាស់យើងណែនហើយបាទឃើញតែណែនហើយពេញតែម្ដង OK ឥឡូវនេះខ្ញុំបាទនឹងធ្វើការ live review អំពីបាទ15កៅអីឆ្នាំ01បាទផ្លាកលេខ AS នេះសិនបាទផ្លាកលេខ AS នេះជូនបងប្អូនបាទបាទឡានមូលស៊ីនមកជុំបាទអត់មានបុកប៉ះអត់មានកាត់តអត់មានស្ងោដូរពណ៌បាទទិញក្រាស់យើងខ្ញុំមានការធានាជូនយ៉ាងត្រឹមត្រូវបាទប៉ះសិនប្រអប់លេខបាទម៉ាស៊ីនត្រជាក់ដំណើរការទាំងអស់ម៉ាស៊ីនត្រជាក់ល្ងាបងប្អូនអើយបាទនេះ PRS បងប្អូន15កៅអីឆ្នាំ01ណាបាទ15កៅអីឆ្នាំ01បាទគឺផែនឡាននេះបាទម្ចាស់ដើមគាត់ដឹកភ្ញៀវបាទឥឡូវនេះយើងកាត់មកបានពីសំណុំម្ចាស់ដើមបាទនៅស្រស់ស្អាតខ្លាំងមែនទែនបាទអញ្ចឹងបងប្អូនមកមើលខាងមុខអស់គ្នាបាទនេះបាទខ្ញុំថតរៀងល្ងឹតតិចឯងបងប្អូនបាទអធិស្ឋានផងបាទដោយសារយើងទៅកាត់មកបានហើយបងប្អូនដែលមើលតាមវីដេអូអាចឡើងមកមើលឡានផ្ទាល់ផ្ទាល់បាន បាទកុំថាមើលតាមវីដេអូរៀងល្ងឹតយើងមកមើលផ្ទាល់បាទស្រស់ស្អាតខ្លាំងបាទសាច់ដែកខាងក្នុងខាងក្រៅអីនៅអេមទាំងអស់បាទឡានមកជុំអត់មានបុកប៉ះអត់មានកាត់តអត់មានស្ងោដូរពណ៌ទេធានាជូនសំណុំស៊ីនជូនបងប្អូនបាទសំណុំស៊ីនជូនបងប្អូនបាទស្រស់ស្អាតខ្លាំងបងប្អូនបាទ15កៅអីឆ្នាំ2001ណាបាទ15កៅអីឆ្នាំ2001បាទស្អាតខ្លាំងបងប្អូន ឥឡូវខ្ញុំចេញមកក្រៅហើយយើងទៅមើលខាងតកុងទាំងអស់គ្នាបាទយើងទៅមើលបាទចង្គៀងគុជដូរជូនបងប្អូនរួចរាល់បាទចង្គៀងគុជអញ្ចឹងវាមានលក្ខណៈបង្កលក្ខណៈងាយស្រួលដែរនៅពេលបងប្អូនធ្វើដំណើរពេលយប់បាទវាមានពលឺខ្លាំងជាងបាទខ្លាំងជាងអំពូលយើងធម្មតាបាទអំពូលគុជណាបាទយើងធ្វើការដូរជូនរួចរាល់ហើយបាទមកមើលខាងក្នុងបាទនេះខាងក្នុងបាទពុកស្បែកបាទស្អាតណាតាប់ឡូក៏ខ្ចី បាទបងប្អូនយកទៅប្រើប្រាស់ធានាជូនណាម៉ាស៊ីនប្រអប់លេខម៉ាស៊ីនត្រជាក់ដំណើរការទាំងអស់ក៏មានជា promotion ចុងឆ្នាំដែរបាទមានការថែមជូនបាទប្រេងម៉ាស៊ីនបាទក៏ដូចជាកង់4គ្រាប់បាទបងប្អូនយកទៅប្រើទៅបាទអត់បាច់ចំណាយលុយបាទថែមថយអីទៀតទេឡានតបតែងហើយបាទឡានតបតែងហើយយកទៅចាក់ប្រេងប្រើតែម្ដងបាទធានាមានឯកសារគ្រប់ទាំងអស់បាទឡានអត់បុកប៉ាអត់កាត់តណាបាទឡានមូលមូលកាត់ពីម្ចាស់ដើម បាទអញ្ចឹងទេបងប្អូនដែលមានបំណងបាទរកសាំយ៉ុងអាចឡើងមកមើលបានក្រាស់ខ្ញុំបាទហើយតាក់ទងមកខ្ញុំបាទតាមរយៈលេខទូរស័ព្ទពីរខ្សែដែលខ្ញុំបាទដាក់ជូននៅចំណងជើងវីដេអូទៅបាទបងប្អូនឡើងមកមើលផ្ទាល់ផ្ទាល់មានច្រើនគ្រឿងច្រើនជំរើសជូនបងប្អូនបាទច្រើនគ្រឿងច្រើនជំរើសបាទច្រើនមែនទែនបងប្អូនបាទនេះពេញហើយបងក្រាស់បងអូនពេញហើយអញ្ចឹងបងប្អូនបាទបងប្អូនបាទពុកម៉ែមីមីងអាចឡើងអញ្ជើញមកជាវម្នាក់មួយគ្រឿងណាបងប្អូនបាទពុកពេញក្រាស់ហើយឥឡូវនេះបាទពេញហើយបាទ អាចមកជាវម្នាក់មួយគ្រឿងម្នាក់មួយគ្រឿងបងប្អូនអើយបាទយកមកសារនេះឡានគឺស្អាតស្អាតមែនទែនបាទអត់មានឡានស្ទើរទេគឺស្អាតស្អាតមែនទែនកាត់មកសារនេះបាទសុទ្ធតែពីម្ចាស់ដើមមកគាត់OK ឥឡូវនេះកុំឲ្យខាតពេលបងប្អូនខ្ញុំសូមបិទបញ្ចប់ការ live តែត្រឹមនេះហើយសន្យាជួបបងប្អូននៅវីដេអូក្រោយៗទៀតបាទ។